of them, if you were using the happy, your mom happy, you would have happy. ទៅទៅខកកោធំនៅនយនៅភីចាន់ទៅនយអត់ដែរទៅសតែនោះនៅនេះវាអត់មានអ្នកថតតែមានអ្នកមើលវាហេតុអីបីអាទឹកមុនខ្ញុំទៅឲ្យចំណីឯណោះគាត់ខ្វាញ់ពួកគាត់ដើរដើរឡើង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 ឡ
That's cool.